สมช่วยเทศนาการประกวดได้จุดจำนักหน้าเล็กใบเรื่องกะลากอกัมพูชีแบบคนสำคัญจมวยนังดึงตะการก่อกำมลวัดตึกดีมวยเนี่ยตั้งปีกับพวกเราจะโลกนี้ดำตึกตะโบกเนี่ยตอนไปตอนก็ได้ก็ทำตระได้อายมีวิธี30 วิธีไอ้ลังเหลือบ่าเติมไอ้กระไดเส้นไอ้ไวเติมไวเมาอะไรนี้มาได้เติมก็มาเชิงต่อมาวิ่งมาได้สำหรับในทั้งปีตอนสนามกิจพลเวงตอนละเวงโดยนึ่งตะการเอามันปาดได้มวยเติมเมาแกะจะโลช่วยดำมาได้ระบบสคันบอสคันใหญ่ตื้อในเว็บแปลงได้ในปล้นเป็นปัจจุบันจอมพบดูสคันจังกำตะการรอบได้บ้างเนาะบอสันเชียมันมีการรอบปีสำนักลอยยาดาวเด้บ่ทางเตอร์คือคนสคันได้บ่จีเนี่ยเรามองประคุณกระดานโยกจะนัดหน้าเชิงไอ้จะมวยนองบนสังคมแต่จังก็รอมือได้เป็นโบราณการไว้เป็นรถแบบคือมีนกีฬากอกัมพูชีให้ดังกีฬากอไทยป่ะตอนมาเจอสนามบัตรรูปได้โลกมีสมอลอาเกนอายุกรมหุนเฮโร่คิงบ่ประจำเธอกัมพูชีบ่บัตรอุปธรรมจิตประไปเรือหลาบ่ลงหัวรัตนะประเทศตีจาตัวเซียนสีอุปธรรม$200บ่ลงมาแสดงบ่ประเทศกีฬา CBM อุปธรรม$200คืออุปธรรมของกัมพูชีในการประกวดของไทยที่แต่งดองบ่คือเป็นอุปธรรมสำหรับแต่กีฬากอหรือกอนาคิโนเตบ่คืออุปธรรมสำหรับกัมพูชีประกวดบ่สนามมาได้ระบบสคันก่อนสนามซองมาวิ่งโดย1ตระการบ่รุ่นไต่គ្នាទៅមកวิ่งมาได้ระบบสคันเดินสนามอยากวิ่งได้การเดินยืนบนตุสนาการพูดวิ่งมาร้องการพูดตามเล่นไปแบบโดนตีปีกีฬากอคำเชื่อบ่คือคนสำคัญบ่ให้นั้นกีฬากอระบบไทย1ตระการก่อกำมลวัดบอกสมบูรณ์ให้เรามันจะทำการวิธีคือไปเชียร์โกจุลมาเจ็บไปเจ็บประการทำผลเลยด้วยในกองพลเลยพิภพโลกโจดำตักตีปีนี่มาตื่น1ตระการว่ะคือโจสำรองไว้คุณสำคัญเป็นผู้ราเกณฑ์มีปฏิเสธชุกเพียรุ่นไทยการพิการประกวดสังสมประตูเนี่ยเวียกล้อมมาไก่รุ่งระบบสคันดับใบเรื่อยพอดพิการจับกรีระบอล1ตระการแต่มันเคยได้โลญาตาก็ช่วยจับในนักปีเนี่ยเจนอยู่เนี่ยไว้สนามแกะวิ่งตอดสนามซองวิ่งโดย1ตระการโจนตอดวิ่งออกไก่เยี่ยมจับเรียกเนี่ยตัววิ่งตะเมาไก่สนาม1ตระการตอนยมช่วยมาได้ไวโจนมุกวิ่งตอดสนามมาเรียงไปให้มุกได้รับคนสำคัญปากกาให้มุกได้ตัวไอเกมมีระบบเกมปากกาประกวดปากไพ่เชียประมาณแค่หมดโรดดอลเวียกันดักทีมได้แทนเดียดกดวิ่งไก่อกโอ้ไว้สนามซองวิ่งเอาไก่ซองวิ่งไก่แทนเดียดปากปุ้งตาโรลไว้โจลบานปีได้ไว้สนามมาได้จะไก่ออกซองโอ้เวงมาได้แพ้สนามปากคือยัวแบบไม่เคย1ตระการนี่ขังปากตระการนะขังจะเล่าไอ้เราไม่ได้จะเล่าโจลtớiคืออัดบานขึ้นเลยป่ะ
គូទីបន្តទៀតបាទសារការធ្វើឲ្យរឿងខ្លួនទៅពួកអាយុ12ហ្នឹងធ្លាក់ចេញពីការប្រកួតវគ្គពាក់កណ្ដាលដាច់ព្រាត់មកទៅត្រឹមធ្វើការប្រកួតនៅពេលនេះគឺដណ្ដើមយកចំណាក់លេខ3បាទរីឯអ្នកដែលមិនព្រាត់ទៀតគឺគេរងចាំប្រកួតនៅពេលទៀតដណ្ដើមខ្សែក្រវ៉ាត់ទូជុលបាទគឺមួយទៅហុចហើយនឹងចោមភពឆ្វេងម្ដាយដើរចូលអុកជង្គង់ឆ្វេងឯងស្ដាំអូយបាទឆ្វេងម្ដាយបាទលេខរបស់គុណខាងខាងឆ្វេងបាទរៀបប៉ោងឃ្លៀវនេះដែរមួយកែងអំបញ្ញមិញតាមដៃតាមពីរដៃចូលចាប់គ្រាកទៀតលោកញ៉ាកដាលក៏ជួយខាត់គូទីបន្តបាទមើលទៅគឺមានស្នាមរបួសទាំងសងខាងបាទនឹងត្រការក៏បាទគឺនឹងត្រការដកកាប់4វត្តគាត់ស្ដាំមកជើងគាត់ព្រៃសងទៅវិញដើរចូលទាត់ឆ្វេងដល់សុខានវាយឆ្វេងដល់សុខានឆ្វេងទាត់សងវិញឆ្វេងទាត់សងទៅវិញទៀតញោចចោលឡើងចាប់ជើងជាប់វាយស្ដាំចូលគុំវិជាឆ្វេងញោចសងអូយមកជើងឆ្វេងនេះត្រូវចាំសំដំណើរសុខានក៏តែសំខាន់តែអាចបន្តការប្រកួតរបស់ខ្លួនបានជាពិសេសគឺចូលយ៉ាងរឹងមាំលោកអាញាកដាលចាប់ផុតឯទាំងពីរមកជើងចូលក្នុងកងពុតជាខ្លាំងមែនតើបាទតែក៏សូមសរសើរដល់សំខាន់ដែរដែលគាត់នៅមានស្មារតីនឹងចូលជំនិតចាប់ទេម្ដាយស្ដាំវាយឆ្វេងសងឆ្វេងម្ដាយទៀតគាត់ឆ្វេងវាយឆ្វេងចូលមុខស្ដាំវាយសងវាយស្ដាំដល់នឹងត្រកានគាត់ឆ្វេងគាត់ជើងផ្ដួលប្រគួតបន្តទៀតគាត់ស្ដាំដោយសុខានគាត់ស្ដាំខនឹងត្រកានដើរចូលឆ្វេងម្ដាយគាត់ឆ្វេងគិចផុតគាត់ស្ដាំសងវិញនឹងត្រកានដើរចូលធាក់ស្ដាំវាយស្ដាំសងកែគាត់ឆ្វេងដើរចូលអុកជង្គង់មួយហើយក៏បលែងទៅវិញវាយឆ្វេងម្ដាយដែរនឹងត្រកានវាយស្ដាំវាយស្ដាំដល់ចូលមកទៀតអូយបាជើងស្ដាំនេះធ្វើឲ្យសុខានដួលបានដល់សល់55នាទីចុងក្រោយនឹងត្រកានមកហុចមុខឲ្យវាយក៏តែហុចមុខតែមកផ្លែតទេហើយក៏ដកមុខចេញទៅវិញស្ដាំតក់ឆ្វេងដល់ចូលមកវិញវាយស្ដាំចែកអុកយាយាមរងជាប់អុកជង្គង់លោកអាញាកដាលក៏ចាប់ទាំងពីរញែកចេញពីគ្នាគូទីបន្តកំពុងតែចលោនេះទៅមកធាក់ស្ដាំចូលពោះវាយស្ដាំចូលមុខចូលចាប់អុកមុខជង្គង់ទៀតជង្គង់ឆ្វេងចូលពោះលោកអាញាកដាលចាប់ទាំងពីរញែកចេញពីគ្នាគូទីបន្តសំខាន់ដើរចូលវាយឆ្វេងថែមស្ដាំគាត់ឆ្វេងចេញផុតពីការតរបស់នឹងត្រកានលុយបាទពី500រៀលដល់1000រៀលជាច្រើនទៀតទី4បានចូលម្ដងសម្រាប់ការប្រកួតដណ្ដើមយកចំណាត់ថ្នាក់លេខ3នៃរជ្ជកាលគោជុលវគ្គ6បាទកំពូលអ្នកប្រយុទ្ធកំពូលអ្នកបដាគោជុលវគ្គ6ហើយនេះគឺជាការប្រកួតវគ្គដាច់ព្រាត់បាទក្រៅពីការដណ្ដើមយកចំណាត់ថ្នាក់លេខ3បាទក៏មានការប្រកួតដណ្ដើមចំណាត់ថ្នាក់ជើងឯងតែម្ដងបាទមើលសុខុចប៉ះជាមួយនឹងកីឡាករចោមភពសវីរវណ្ណវែងម្ដាយធាក់ស្ដាំចូលពោះធាក់ស្ដាំថែមទៀតដោយចោមភពអសភ័យតូបាទគឺនឹងត្រកានធាក់ងងវិញទាត់ឆ្វេងដើរចូលវាយស្ដាំម្ដាយបាទវាយឆ្វេងសងវិញទាត់ឆ្វេងថែមដោយគុណសកានធាក់ស្ដាំឲ្យគុណសកានបាទជួយខ្លួនថយក្រោយឥឡូវវិលចូលមកវិញគាត់ឆ្វេងមួយជើងស្ដាំថែម
ទៀតបាទរុញដៃគ្នាទៅមកទាត់ស្ដាមជិះផុតចាក់ស្ដាំថែមទៀតទាត់វិញដើរចូលទាត់ស្ដាំហុកកែងទៅមកទាត់ឆ្វេងថែមទៀតលោកញ៉ាកដាលធ្វើដៃជាសញ្ញាបាទដើម្បីឲ្យអ្នកទាំងពីរធ្វើការប្រកួតជាបន្តទាត់ឆ្វេងកម្មជាយាមដើរចូលវាយស្ដាំខុសទាត់ឆ្វេងទាត់ស្ដាំហុកអង្គជង្គង់សាយថ្មីចាប់អោបអង្គជង្គង់ចាប់អោបអង្គជង្គង់លោកញ៉ាកដាលចូលចាប់ខុសទាំងពីរការប្រកួតបន្តទៀតគាត់ឆ្វេងវាយស្ដាំចូលមុខវាយឆ្វេងវិញដងកំពុងអុកសងវិញគាត់ឆ្វេងរងជាប់ធាក់ស្ដាំគាត់ឆ្វេងសង30វិនាទីចុងក្រោយក្នុងទឹកទី4ហើយចូលវាយស្ដាំវិញគាត់ស្ដាំបាយស្ដាំចលោវាយឆ្វេងដោយឌឹងត្រកានដើរចូលអុកកែងឆ្វេងចាប់ទឹកទីបន្តចូលដល់វគ្គទី7បាទក៏តែក្នុងអំឡុងពេលនៃការជប់សម្រាកហ្នឹងបាទ CNC ក៏សហការជាមួយនឹងក្រុមហ៊ុនគូជុលបាទរៀបចំធ្វើការប្រកួតលក្ខណៈប្រភេទអន្តរជាតិបាទជារៀងរាល់សប្តាហ៍ផងដែរហើយក៏មិនមែនថាប្រកួតបែបខ្មែរជាមួយនឹងថៃទេបាទក៏មានខ្មែរជាមួយនឹងបារាំងជាមួយនឹងខ្មែរជាមួយនឹងសាសដទៃបាទស្ដាំមកជើងធាក់ស្ដាំបាទធ្វើឲ្យសុខានទៀតឲ្យកន្លងមកវិញបាត់ឆ្វេងមកជើងធាក់ស្ដាំបាទកម្លាំងធាក់របស់នឹងតកានបាទគឺខ្លាំងមែនទែនបាទគឺធាក់ដល់ថ្នាក់គឺសំខាន់នេះបើងណាឆ្វេងម្ដាយវាយចូលបានល្អមែនតើធាក់ស្ដាំថែមទៀតសំខាន់ក៏ដូចរៀងចោលតម្រេះដែរក៏តែនៅតែអាចតដៃបានបាទចូលទៅចូលស្រួលគឺទៀតបាទចូលវាយឆ្វេងក៏វាដៃចូលវិញអង្គជង្គង់ឆ្វេងបាទចូលចាប់បោកទៅការប្រកួតដណ្ដើមយកដំណាក់លេខ3នៅពេលនេះបាទក្រៅពីការប្រកួតដណ្ដើមពីកំណត់ថ្នាក់ហើយក៏ដូចជាការប្រកួតជាលក្ខណៈសងសឹកផងដែរបាទរបស់គុណសុខានព្រោះអ្នកទាំងពីរបានជួបគ្នានៅពេលកន្លងមកបាទការប្រកួតដណ្ដើមយក3ពិន្ទុនៅពេលសំពិន្ទុនោះគឺគុណសុខានចាញ់ពិន្ទុភាសាហើយស្ដាំដើរចូលមុខវាយឆ្វេងអូយនេះថាបើចូលមិនស្រួលគឺត្រូវរបស់នឹងតកានតែម្ដងស្របពេលដែលគុណសុខាននេះគឺចំហមុខមែនតើបាទនិយាយចូលទៅទៀតគុណសុខានវាយឆ្វេងចូលមុខវាយស្ដាំសងវិញគ្នាជាប់គង់អុកស្ដាំសងលោកអាញាកដាក៏ចាប់ទៅពីញែកចេញពីនាមផ្សារទៀតវាយស្ដាំអុកកែងគង់អុកដល់នឹងតកានលោកអាញាកដាក៏ចូលចាប់ផាត់ប្រកួតបន្តទៀតកែងអុកគង់ឆ្វេងដល់នឹងតកានគង់ឆ្វេងសងវិញដល់សុខានលោកអាញាកដាសែកថាឈប់ប្រកួតបន្តទៀតវាយឆ្វេងទៅមកចាប់ទឹកទី5បាទបន្តិចទៀតលោកលោកស្រីកញ្ញានឹងបានជ្រាបលទ្ធផលថាអ្នកណាគេនឹងទទួលបានចំណាត់ថ្នាក់លេខ3នៅក្នុងកម្មវិធីនេះ
បាទយើងរងចាំតាមរដ្ឋផលទាំងអស់គ្នាពីសំណាក់ Ring Announcer បាទគឺលោកសិទ្ធោណាថានបាទនេះគឺជារូបភាពសារឡើងវិញស្ដីពីការប្រកួតរបស់អ្នកទាំងពីរនៅមុននេះបន្តិចបាទគឺការវាយចេញរបស់នឹងតកានច្បាស់មែនទែនបាទមាត់ឆ្វេងត្រង់នេះធ្វើឲ្យសុខានផ្ងាកខ្លួនថយក្រោយបាទជាពិសេសកម្លាំងជើងធាក់របស់នឹងតកានហ្នឹងក៏ល្អដែរបាទធាក់មួយជើងធ្វើឲ្យសុខាននេះប៉ើងលេងកីឡាយ៉ាងគួរពីសាស្ពនសរគ្រប់វេលាទស្សនិកជនជាទីមេត្រីបន្ទាប់ពីបញ្ចប់ការប្រកួតពេញទាំង5ទឹកលទ្ធផលពីចៅក្រមទាំង5រូបបានផ្ដល់ការឈ្នះចាញ់ដោយឯកច្ឆន្ទជ័យជំនះនិងជាជ័យលាភីលេខ3ក្នុងការប្រកួតកម្ពុជាអ្នកបដាជើងឯកោជលវគ្គ6 65គីឡូក្រាមបានទៅលើបង្គោលខៀវនិងត្រ